ហេតុអីបានជា5 10ខែខ្ញុំមិននិយាយច្រើនរឿងបរិយសួរថានយោរដ្ឋត្រីមិនអើពើទេអត់ទេជាមួយអាដាមសាយសំអាលរៀបការឲ្យខ្ញុំជាប់ជាប្រចាំកន្លែងខ្លះខ្ញុំត្រូវចាស់ឯកភាពបខំចាប់បខំឲ្យឯកភាពគ្នាបាទករណីខ្លះដើម្បីបញ្ចប់រឿងតែយើងមិនចេញសរជោណផ្សាយតាមកាសែតកុំឲ្យរឿងនេះវាស្មុគស្មាញគោលដៅធំមិនមែនរឿងផ្សព្វផ្សាយឬរឿងកំពុងដោះស្រាយទេគោលដៅធំរយុទ្ធធរដោះស្រាយឲ្យបានលទ្ធផលជូនជនរងគ្រោះដែលអាចធ្វើទៅបានអានឹងជាកិច្ចការដែលយើងធ្វើធ្វើខ្លះយើងស្ងាត់ធ្វើខ្លះយើងផ្សាយឬមួយប៉ុន្តែអ្វីមួយដែលសូមឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់ជឿទុកចិត្តរដ្ឋាភិបាលមិនបានឃើញទុកលំបាករបស់បងប្អូនប្រជាជនហើយនៅស្ងៀមនោះទេក្នុង5 10ខែនេះគឺយើងដោះស្រាយក្រន់តែពេលខ្លះការងារខ្លះវាមិនមែនកាតព្វកិច្ចរបស់យើងហើយក៏វាមិនមែនជាវិធីសាស្ត្រល្អយុទ្ធវិធីល្អនៅក្នុងការបកគោប្រកាសគ្រប់ពេលវេលាធ្វើឲ្យរំខានទៅដល់ការដោះស្រាយបកើនភាពលំបាកនៅក្នុងការចរចាពោះពេលខ្លះលំបាកណាស់ថ្ងៃមុនឲ្យដោះស្រាយរឿងមួយរឿងដីជនដែលគាត់រកគ្រោះគាត់អាង Facebook គាត់ប្រហោះថាគាត់រកគ្រោះដល់យើងចោះស្រាវជ្រាវជាក់ស្ដែងគាត់ខុសក្រុមការងារគេដោះស្រាយហើយចិត្តត្រូវហើយដល់គ្រាន់តែឃើញថាមានតំណាងនាយករដ្ឋមន្ត្រីឬមួយក៏មេធាវីសម្ដេចតេជោទៅក្បែរគាត់អ្នកដែលខុសនឹងគាត់រឹងបដោយលែងដោះចឹងមកខាងទៀតលែងចាញ់ចិត្តដោះរឿងសំខាន់បំផុតជួនកាលអាដោះផ្លូវច្បាប់ដោះអីស្រួលទេអាលែងអាឈប់ប្រើហើយទៅចង់ចាញ់ឈ្នះរៀងខ្លួនសុកចិត្តបិទផ្ទះនឹងចោលឲ្យតែឈ្នះអានឹងចប់ហើយពេលហ្នឹងលែងរហេតុផលហើយគឺចង់ឈ្នះតដើមគ្នារៀងផ្ទះហេតុផលចែកចោះចែកឡើងចង់បំផុតឲ្យតែសុកចិត្តបិទផ្ទះចោលអត់បានទាំងអស់គ្នាអូអានឹងចប់អញ្ចឹងបានរឿងនេះត្រូវការដោះឲ្យសារ5ដល់10ខែនេះហើយបន្តដោះទៅមុខទៀតនិងបន្តគោលការណ៍ដើម្បីសម្របដោះស្រាយយកវិធីសាស្ត្ររោរូបវន្តឈ្នះឈ្នះដែលអាចធ្វើទៅបានដោះស្រាយក្នុងការលំបាកហើយសង្ឃឹមថាស្ថានភាពនឹងវិវត្តទៅមុខល្អរួមទាំងវិស័យអចលនទ្រព្យមួយទាំងមូលតែម្ដងឡើងនិងកម្រិតសេដ្ឋកិច្ចផ្សេងៗ